ីណាទាំងបែនតាធំធំទៅណាដែរណាមុំអេឲ្យបងជូនទៅធានាជូនរាំងសាសូមឲ្យតែស្រីពើរួមផ្លូវជាមួយទៅក្រនបានរងដែរណាបងធំណាស់ទុកឲ្យរៀមប្រហាអ្នកណាល្មើសនឹងអូនណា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 ស្រីបើរួមផ្លូវជាមួយទៅក្រនបានរងដែរណាបាទបងប្អូនទាំងអស់គ្នាចូលចិត្តនៅខ្សែវីដេអូនេះក៏សូមជួយគាំទ្រចុច Subscribe មួយមកហើយនឹងចុច Bell ផងនឹងបានទទួលនៅវីដេអូថ្មីៗដែលខ្ញុំបាទទើបតែ Upload អញ្ចឹងក៏សូមអរគុណជម្រាបលាទាំងអស់គ្នា